ក៏នៅក្នុងកម្មវិធីពីម៉ោង7ដល់ម៉ោង8ចាប់វត្តមានរបស់លោកគ្រូចាអេមណិតគីលូអយចាហើយនឹងបំអីចានៅក្នុងបន្ទប់ផ្សាយផងដែរអរគុណលោកអ្នកមានព័ត៌មានបន្តនឹងការជួបផ្សេងៗតាក់តងមកណាប្រិមនស្ដាប់របស់យើងឬក៏យើងមានក្រុមការងាររងចាំទទួលចាហើយនៅក្នុងកម្មវិធីគឺយើងទទួលបានការបឋមពីកុងហ្វូឡុងចាគឺជាបរិការទូរស័ព្ទដៃ Edition មកគេនៅក្នុងប្រទេសកម្ពុជាតែម្ដងចង់បានខ្សែកាសសាំងឆ្នាំងសាក Powerbank ចាផលិតផលដែលមានគុណភាពខ្ពស់ប្រើបានយូរហើយតម្លៃសមរម្យចាសម្រាប់ព័ត៌មានបន្ថែមលោកអ្នកអាចតាក់ទងទៅកាន់កុងហ្វូឡុងចា016 777 075និងអរគុណទៅកាន់មសៃទៅដល់កូន Frong Bebe ជាជំរឿដ៏ល្អសម្រាប់កូនកូនជាពិសេសលោកអ្នកទិញ Frong Bebe 5កេះ10កេះ50កេះ100កេះនៅមានការបញ្ចុះតម្លៃជូន 5% ហើយនៅមានកដោថែមជូនពិសេសជាច្រើនពី Frong Bebe តាក់តងលេខទូរស័ព្ទចាស់012 8977 21និងអរគុណទៅកាន់ថ្នាំលាបម៉ាក់ Storm ចាស់ Storm គឺជាផលិតផលដែលនាំចូលពីខាងប្រទេសជប៉ុនចាស់លោកអ្នកដែលគាត់ចង់បានថ្នាំលាបដែលមានគុណភាពខ្ពស់ធន់នឹងភ្លៀងធន់នឹងកម្ដៅថ្ងៃមិនងាយហើរពណ៌មិនស្លោកមិនស្លេកមិនស្លាំងអីហ្នឹងចាស់ប្រិមិត្តគឺ Storm ចាស់តាក់តងលេខទូរស័ព្ទ09 86 86 93ចានឹងអរគុណជាបន្តទៀតចាអរគុណទៅកាន់ថ្នាំដុសថ្មីមកឆ្លាផលិតផលដែលនាំចូលពីខាងប្រទេសថៃសម្រាប់លោកអ្នកដែលគាត់មានបញ្ហាមាត់ថ្មីឈឺតាមចានថ្មីឈាមចានថ្មីរាក់ស៊ីថ្មីឬក៏ថ្មីមិនសស្អាតទេហ្នឹងប្រិមត្តប្រើមកឆ្លាតាក់តងទិញ012 8166 71និងអរគុណទៅកាន់ប្រេងម៉ាស៊ីនម៉ាបេសធីចាគឺជាប្រេងម៉ាស៊ីនដែលនាំចូលពីខាងសហរដ្ឋអាមេរិកធ្វើការវេចខ្ចប់នៅខាងតៃវ៉ាន់បើនិយាយពីអាយុកាលវិញគឺជាង100ឆ្នាំមកហើយដាក់ទៅធ្វើយន្តស្ទុះខ្លាំងជាងមុនជួយកាត់បន្ថយកម្ដៅនិងកាត់បន្ថយផ្សែងពុលចាបេសធាតាក់តងលេខទូរស័ព្ទ012 6973 78 បរិហេតុថៃតងើដោយសារតែមានការគ្រប់គ្រងពីខាងអតិជនបើកសាខាថ្មីមួយទៀតគឺនៅក្បែរកន្លែងធ្វើប៉ាសពតលោកអ្នកអញ្ជើញទៅដល់ទីតាំងដើម្បីមើលផ្ទះគំរូពិតចាមានផ្ទះល្វែងវិឡាភ្លូវិឡាកូនកាត់ច្រើនប្រភេទតាក់តង069 76 00 77ចាចាអរគុណតាសុំមកអូនតានិយាយទៅមានបងថាចាំដាក់ហូបផងខ្ញុំចាចាមិននិយាយដាក់មេខូអត់ទេឲ្យបងអូននិយាយគេមានផងមាននិយាយអត់ងាប់ឥឡូវហ្នឹងតាអូយក្ដែងម៉េះរូបភាពឯងធ្វើលឹងឡែតឡែតហ៎ចាឯងមិននិយាយបងអូនថ្មីអញអូយចាសុំចូលរួមពីព្រះមិនស្ដាប់វិញគាត់តាក់តោមិនសុំចូលរួមមិញវាសឡុតខ្ញុំអញ្ចឹងណាបងអូនថ្មីហ្នឹងតែបងអូននិយាយអាចបងអូនថាគេចង់និយាយឯងខំដាក់រូបហ៎រីឯនេះអូពួកឯងទៅនៅថៃអស់ហើយអូយពួកខ្ញុំចៃហាទឹកព្រោះណិតផផណិតថៃស្អាតណាស់គិតរឿងប្រុសទៅដល់លុងទឹកងាប់មិនគិតអាយទៅដល់ប្រុសមានប្រុសជួយអានេះប្រុសមានប្រុសណាគេស្មោះទេចាណាមកអាយចាប់ដើមចាហ្នឹងឯងលោកគ្រូសុំកែចូលរួមពីព្រឹមស្ដាប់បងយើងគាត់តាក់តងមកក៏សុំចូលរួមបន្តិចណាលោកគ្រូតាក់តងនឹងរឿងទឹកជំនន់ចាហ្នឹងឯងទឹកជំនន់ហ្នឹងព្រោះគាត់ជាអ្នកនៅខាងបាត់ដបងដែរអញ្ចឹងតាមលោកគ្រូមានមន្តនិធិសម្រាប់ទៅជួយអញ្ចឹងគាត់នឹងត្រៀមសម្រាប់ក្រុមគាត់តែគាត់ក្មេងៗណាលោកគ្រូក្មេងៗទៅសាសនាគាត់ថាបើសិនជាមានលោកគ្រូទៅគាត់មានកម្លាំងសម្រាប់ចង់ជួយចាត្រៀមខ្លួនឲ្យហើយមែនចាអឺត្រៀមដែរគឺយើង ABC យើងពុកម៉ាអើយចាយើងអស់កម្លាំងមែនតើយើងហេវមែនតើយើងអស់កម្លាំងខ្លាំងអីក្នុងគណៈពេលដែលរត់គេខ្លាំងឥឡូវនឹងរត់គេខ្លាំងគេអត់ដូចកាលមុនណាចាអូចុះគ្រប់កន្លែងរត់ឥឡូវគឺខ្លាំងគ្រប់កន្លែងគឺដូចគេអត់ចាំបាច់យើងអត់ចាំបាច់ទៅប្រឡងមួយគេហើយយើងមានអារម្មណ៍ថាយើងហេវខ្លាំងមែនតើគណៈពេលនេះហេវអត់ដឹងហ៎គ្មានខ្យល់អីឥឡូវគ្មានសួរបន្តទៅអឺមែនណាយើងហេវហើយយើងអត់នេះអត់មានហេវមិនខូហេវមិនយត់ម៉ែងអើយលោកគ្រូចែខែបនខែទៀនកណ្ដោចែកូនចៅហ្នឹងប៉អីសួរឲ្យមើលទៅពាក្យហ្នឹងពាក្យថាម៉េចអូននរណាបកថៃឲ្យច្បាស់មកអូនមេចែមានន័យថាមេឲ្យពោធ្វើការយូរអត់មាននឹងខ្យល់អីហ៎អើអូនថាមកយិនម៉ែបែបអីចៃម៉ែណាស់ហើយលោកគ្រូចែម៉ែខ្ញុំមិនមែនទេខ្ញុំអូខ្ញុំមិនខ្ញុំមិនសូវខឹងវិញតែម៉ែខ្ញុំតែមិនចេះខ្ញុំចាអរគុណលោកគ្រូយើងសុំទៅនេះលោកគ្រូសុំអត់ព័ត៌មានបន្តចាគឺសម្ដេចគឺសនំពើចាថាចែកកំពុងស្នើទៅខាងធនីគេពិភពលោកហ្នឹងគឺឲ្យជួយធ្វើផ្លូវសម្រាប់ប្រទេសកម្ពុជារបស់យើងពីផ្លូវទៅតាមជនបទ World Bank ចាគឺអ្នកណាគេណាគេចា World Bank ណាគេអាមេរិក Anglo America ហ្នឹងហើយ World Bank ហ្នឹងគឺអាប្រធានគឺអាមេរិកហ្នឹងហើយលោកគ្រូ IMF ប្រធានគឺអាពួកអឺរ៉ុបច
ចាអឺ ADB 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 ចាមេរបស់វាគឺជប៉ុនសត្វតាពូអេងឡូអាមេរិកដែលវាមានចេតនាក្របពិភពលោកយើងនិយាយវាមិនសិនថ្ងៃនឹងដាច់ទៅខ្ចីលុយ World Bank របស់អាមេរិកចាអត់ទៅអត់ខ្ចីអត់លុយយួនក៏គោកដីយ៉ាងឯងថាខ្ចីអត់សនំពអត់មកធ្វើស្នាមានអត់មានខ្ចីលោកគ្រូស្នាគឺមានថាគេជួយហ្វ្រីអឺចាចាហើយស្គាល់ពាក្យធនាគារអត់ចាស្គាល់លោកគ្រូខ្ចីបានវាឲ្យហើយទៅឲ្យគេហ្វ្រីអីអត់មានទេចាអឺតើថ្ងៃគឺសម្ដេចស្នាទៅខាងធនាគារពិភពលោកហ្នឹងឲ្យជួយអភិវឌ្ឍផ្លូវនៅតាមជនបទចឹងណាពីផ្លូវដីក្រហមឲ្យទៅជាផ្លូវកស៊ូមានផ្លូវស្អាតអីនៅតាមតំបន់ដាច់ស្រយាលឬក៏តំបន់ជនបទសម្រាប់ជាប្រយោជន៍សម្រាប់ប្រជាពលរដ្ឋកម្ពុជាចាអឺបងប្អូនពូម៉ាក់ទាំងឡាយស្ដាប់កន្លែងហ្នឹងបន្តិចចាហើយបានជាខ្មែរយើងទៅខ្ចីលុយអាមេរិក World Bank ណាឆ្លៃបាន100ដុល្លារចាអឺ100ដុល្លារថាក3,200 3,300 3,200 3,100 ទីនេះអាហេតុអីបានជាខ្មែរយើងទៅខ្ចីលុយ World Bank 1,000 ដុល្លារណាឆ្លៃត្រូវម៉ៃអើយតាលីចុងម៉ៃមើលហេតុអីបើយើងអត់មានលុយលុយយន់ក៏ខ្ចីបានដែរអត់ទេអាមេរិកហេតុថាតែខ្ចីលុយអាមេរិកអញដាក់អញឆ្លៅយលុយក៏មិនដោះពេកទៅយើងប្រព័ន្ធដុល្លាររបស់មេមិនងាយងាយអូមេហ្នឹងឯងគិតថានយោបាយច្រែងច្រែងមិនច្រែងក៏មកគិតថាយើងពៀងទៅចិនកងសងខាងមែនយ៉ាអូយអញថាមែនមែនចំឡងច្បាយថាមែនឯងឆ្លៃទៅខ្មែរយើងចង់មានលុយចង់បានលុយប្រហែល5មាត់ដែរបន្តិចមានតែមានតែចេញយកលុយមួយញាត់ហើយតែយើងអត់យកយើងត្រូវការយកលុយពីសត្រូវរបស់យើងវិញចាពីព្រោះត្រូវអត់ត្រូវផ្ដេកទៅលើអ្នកណាម្នាក់ឡើយនឹងគឺពាក្យថាឆ្នាំឆ្នៃអូយរបស់នាយករដ្ឋមន្ត្រីចាយល់ទេតំសំខាតោតោដូចរឿងអរគុណចាអរគុណយើងសុំទៅព័ត៌មានផ្សេងទៀតអូព្រមឆ្លើយទៅអ្នកបងមន្ត្រីមានល្អិតនេះគាត់ថាឆ្លើយសំណួរលោកគ្រូដោយសារប្រទេសគេមានលំនឹងនយោបាយចាអត់ទៅយើងចង់ច្រែងបបន់ផត់បាត់លំនឹងដោយអាត្រាំហ្នឹងថ្ងៃហ្នឹងមែនចាវាកំពុងចុចអាក្រមបៃប៉ារ៉ាម៉ូផ្ទុះចុចតាមរាយគ្រប់កន្លែងហើយឥឡូវហ្នឹងដើរច្រឡគ្រប់កន្លែងអាពេលហ្នឹងអាអ៊ីរ៉ង់ហ្នឹងវាទៅផ្ទុះណែសាំងនៅនៅនេះហ្នឹងប្រទេសស្អីគេយេម៉ែនចាប្រទេសយេម៉ែនអាយេម៉ែននេះវាកូនចៅសាអូឌីអារ៉ាប៊ីហួយអាផ្ទុះកន្លែងផលិតសាំងរបស់យេម៉ែនហ្នឹងគឺជារបស់អាសាអូឌីអារ៉ាប៊ីអាស្ដាច់មួយដែលវាសម្រាប់មនុស្សនៅទួរគីអាចាំបានទេចាប៉ុន្តែគាត់ទៅធ្វើអញ្ចឹងគាត់ទៅប្រជាប្រដ្ឋសាអូឌីអារ៉ាប៊ីហ្នឹងវាកូនចៅរបស់អាមេរិកគឺខ្សែវាតែមួយហ្នឹងឯងហ្នឹងមែនដែលពូម៉ាក់ប្រាប់ថានយោបាយវានឹងចានឹងដល់ទៅទៅដល់ទៀតអីអរគុណលោកគ្រូសំតើព័ត៌មានបន្តទៀតដល់ព័ត៌មានដែលយកចាំក្មេងនិយាយហ្នឹងហើយអរគុណចាំហើយដឹងខ្លួនចាអយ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 មកដល់អយអយនិយាយមកអូនស្រីនិយាយអីនិយាយមកអឺហ្នឹងហើយអត់ទេវាអត់ខ្លាយហើយវាក្លិនអត់ទេខ្ញុំភ័យភ័យទៅតាមខ្ញុំមកលោកគ្រូឬក៏ភ័យទៅតាមខ្ញុំមកបងមិនដឹងថាក្លិនអរទេយ៉ាយអូនចាចឹងគេមានរបៀបចឹងតែថាពួកខ្ញុំមិនដាច់ដោយតើឲ្យតា1 2 3រឿងឡាវណា1អោជីបហើយគេអូអត់និយាយថៃទៅមែនបងនិយាយក្បែរនិយាយក្បែរវានិយាយថៃបីអត់ចេះអត់ចេះអានខ្មែរអត់ចេះអញ្ចឹងយើងអានថៃមកយើងមកនិយាយភាសាខ្មែរអូណាញ៉ាំថាចាំបកប្រែបកប្រែបកបង្កើតទៀតបកបង្កើតទៀតប្អូនថ្មីហើយសាយប្អូនអញ្ចឹងណែណែក៏ណៃនៅថៃហ្មងឆ្នាំ8ឆ្នាំនៅពីអាយុហ្មងតាំងពីអាយុ5 5ឆ្នាំហ៎5រហូតដល់ឥឡូវអាយុហ្មងឥឡូវ14 15 15ហើយមិនគេនឹងគេមកព្រឺមកបែកអូនឯងខ្លាចទឹកលិចមែនទឹកលិចរត់ទឹកលិចនិយាយមកមុនទឹកលិចឥឡូវមកនៅមកនៅឥឡូវនៅ ABC មែនអើថ្ងៃនេះនៅ ABC ឬទៅផ្ទះវិញអឺជុំទៅផ្ទះវិញជុំទៅផ្ទះវិញអូឥឡូវនេះនៅ ABC ទៅវិញទៀតអឺត្រឡប់មកធ្វើវិញទៀតអោមកទៅឲ្យបាយឡាស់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 មិនកាប់មកហាភីមែនតោអានេះវិញតោះណាបងម៉ៃថ្ងៃចិត្តអស់តម្លៃទៅឯងចាំត្រៀមខ្លួនណាយើងអានព័ត៌មានថៃហើយយើងយកមកនិយាយជាភាសាខ្មែរណាណាសាឡូមើលសាឡូមើលអូខេមក
មកបើមក ABC កម្ពុជា107ជួយ5 FM ពីខាង Fresh New គាត់ផុសចាគ្រប់ងាប់ឡើយចូលចិត្តធ្វើឲ្យគេអស់សមាធិអានោះវាអានឹងយុទ្ធវិធីដែលលោកគ្រូស្តាប់វាបានណាត់វានិយាយថាអញ្ចឹងអានឹងយូរនៅទៅបៀតដែរឡាជិះចឹងដូចឈួតចឹងបងប្អូនសំឡេងចឹងអើវាគេមានតែបៀតដោយវាទេគ្នាស្រីនអើសំឡេងវាអញ្ចឹងគេមានបៀតបែបហ្នឹងហ្នឹងហ្នឹងអានេះវាហ្នឹងហើយអ្នកប្រពកគេដឹងដូចសំឡេងហាយចេញមកពីនេះឯងទាំងអាមនុស្សទាំងអាគេលួនឹងនិយាយចេញមកដឹងវាអស់ស៊ីនមកខ្ញុំកាពេលលោកគ្រូមកផាខៃនឹងខ្ញុំអស់ស៊ីនទៀតចូលពេលនឹកឃើញសំឡេងគេស៊ីនយ៉ាងតូចច្បាស់ហួយដល់ហើយសំឡេងគេស៊ីនណាចឹងមានមានណៃមិនអស់ទេចាអឺបាទអស់ស៊ីនស្ទងស្ទាបខាងជីបម៉ុងគឺគាត់បាននាំគ្រញូងទៅ3000ណាំនៅទឹកធ្លាក់នៅច្រកលៀងខេត្តពោធិ៍សាត់លោកអូកន្លែងយើងធ្លាប់ទៅមើលអឺឌីសេទាំងហ្នឹងចាយើងទៅម្ដងហ្មងចាក្រុមហ៊ុនជីបម៉ុងចាបាយជើងហ៎មានតាំងពីតនីគាចាមានតាំងពីស្អីគេគ្រប់ប្រភេទជីបម៉ុងជីបម៉ុងសម័យយើងផ្ទាល់នេះចំនួនអាចឯនេះខ្មែងនេះជីបអីគេអូបែអូសុំទោសមកយឺមែននេះមានស្បែកជើងមានអារូបសេះមួយព្រោះអានឹងអត់ទៅល្អអារូបសេះមានអាមួយទៀតពូម៉ាក់ពូម៉ាក់ជួយបោះប្រយមមកតិចចាយើងមានស្បែកជើងពីរយាហោបើយើងផ្ទាត់បើជើងមួយគឺស្បែកជើងរូបសេះអានឹងអត់ទៅល្អទេធ្ងន់ពាក់ទៅធ្ងន់អូប៉ុន្តែអាស្បែកជើងមួយទៀតហ្នឹងដូចជាឈ្មោះជីបម៉ងឯឈ្មោះអីទេជីបអីបាយ៉ាងណាពូម៉ាក់ជួយប្រាំតិចលឿនចាំងរំលឹកដល់អតីតកាលពេលយើងនៅស្ទីលហោះស្បែកជើងផ្ទាត់ពាក់មិនដឹងបានផងតោះទៀតជីបម៉ុងក៏ថាមិនទៀតដាំឈើប្រហែល3000ដើមនៅចាអឺនិយាយទៅគឺថាក្រុមហ៊ុនជីបម៉ុងគឺគាត់បានដឹកនាំបុគ្គលិកចប់សរុប60នាក់ចូលដាំអូនសុំកាត់ទីលោកគ្រូស្បែកជើងនេះជីបតុងជីបតុងជីបតុងអឺដាក់គេប្រាប់ដាក់គេប្រាប់អ្នកមីងអូបាត់បាត់ចាអ្នកនាងចានាងអីឈ្មោះអីបើធំបានសួរឈ្មោះអ្នកនាងបាត់បាត់ហ្នឹងជីបតុងចាជីបតុងណាហើយមានបរិយសេកមានជីបតុងមានបែកជើងផ្ទាត់ហើយចំនួននឹងខ្មែរមានស្កលសអីចាអ្នកណាគេញ៉ាំស្កលសគឺពូហៃសូពូអ្នកមានពូដាក់គេល្អ1 2 3 4 5តែឥឡូវស្កលសសម្រាប់មនុស្សហើយណាដោយសារចាបើចង់និយាយតមិនដល់ទៀតតទៀតព្រមតែមកច្រើនគ្នាហើយគាត់ប្រាប់ថាជីបតង់ដូចគ្នាដូចគ្នាមែនអរគុណពូម៉ាអើយមិននឹកស្មានថាពូម៉ានៅនៅកុំអាទៅណាអើយអាពូម៉ាលោកគ្រូគឺថាពីខាងភេទក៏ឆ្លាតសុំនិយាយតិចគាត់ចាលោកគ្រូអាពូម៉ាទាំងឡាយដែលកំពុងស្ដាប់ ABC កុំអាចោលគ្នាទៅណាណាយើងសន្យាមួយគ្នា120ណាអើយចាឃើញមែនតើបងម៉ាដើម្បីយើងយករឿងចាស់ចាស់យកមកនិយាយនៅក្នុងពេលដែលយើងក្មេងនៅក្នុងយុគសង្គមរាជនិយមវាសប្បាយចាណាសន្យាអើយសន្យាណាអើតោះចាលោកគ្រូគឺពីខាងភេកក៏គាត់ឆាំមកដែរពីបងនៀនហេងគឺថាខាងក្រុមហ៊ុនជីបតងដែរលោកគ្រូជីបតងភេកទៀតចាទៅចូលរួមដាំក្រញូចំនួន3000ដាំដោយជោគជ័យកាលពីចុងសប្តាហ៍នេះនៅសហគមន៍ការពារធម្មជាតិទឹកធ្លាក់ច្រកលៀងតំបន់ជួរភ្នំក្រវ៉ាញ់ខេត្តពោធិ៍សាត់ហើយជីបខាងក្រុមហ៊ុនជីបមុខនោះគឺជាក្រុមហ៊ុនដំបូងគេដែលបានដាំក្រញូសហគមន៍នេះក្នុងចំនួនដ៏ច្រើនរហូតដល់3000ដាំតំណាងឲ្យសហគមន៍និងអាជ្ញាធរដោយសម្ដែងការអបអរនិងការចូលរួមដាំដើមឈើទាំងអស់គ្នាផងដែរចាក្រុមក្រៃនៅក្នុងរយៈពេលប្រហែលនេះចុងក្រោយពីខែណាខែកន្លះចាណាអស់លោកទាំងឡាយអង្ញាទាំងឡាយណែបិទគូតចុងក្រោយតិចទៅធ្វើឲ្យវាខ្នាតធំម្ដងមើលចាណាហើយបោះមកឲ្យ ABC យើងឃោសនាជូនផងដើម្បីឲ្យប្រជាពលរដ្ឋចូលរួមណានៅពេលរយៈពេលមួយខែកន្លះពីរខែខែនឹងខែគេណាខែនេះខែ9ខែតុលាខែតុលាលោកគ្រូចាខែក្រោយខែតុលាខែក្រោយខែតុលាចាប់ខែតុលាល្ងាចណាចាចូលដល់ខែតិចហើយអឺចាប់ខែតុលាតិចអ្នកមីងយើងអត់មានលក់អើជំនួយចាណែណែអត់ប្តីអីហ្នឹងអត់ប្រពន្ធក៏ពិបាកបន្តិចណាមានអីពិបាកមក24 25ឆ្នាំអីលោកបាទមិនបាទមិនកំអោភេទគ្នាឯងនោះបាទអូច្រើនពេកអញវាខុសទុល្យភាពរវាងប្រុសនិងស្រីឥឡូវនោះពិបាកអស់ទីអីសម្ដាចេញមកដែរតាមកបាទឯងមានស្អីវាទេវារួនពេកមិនទាន់មានអាណាមកស្ដីវាមានលេងអោបគ្នាឯងហ្នឹងទៅឯងវាអស់អីអលីងឥឡូវហ្នឹងជាគេអោបទៅសាច់ដូចអឺមើលអាមនុស្សនេះនិយាយលោកគ្រូវានិយាយថាវាព្រឺសវល់ទៅចាអូម្នាក់នេះសាហាវអូយចានេះលោកគ្រូសុំឈ្មោះប្រិមិត្តដែលចូលមកប្រាប់ព្រឹងស្បែកជើងមកលោកគ្រូអូយជីបតងអូមកហោមានបងលីរ៉ាន់ចាបងហេងគួងចាបងភិរមចាបងណយសាវុតចាបងសូនីកៅចាបងសុងម៉េងហើយនឹងអ្នកនាង
ហាក់គឹមហ៊ឿនចាហើយនឹងប្រិមត្តេមកលេខទូរស័ព្ទច្រើនមែនតើអរគុណពូម៉ាអរគុណអរគុណអរគុណពូម៉ាណាសញ្ញា120អុយ120មកតាមទៀត1 2 3អរគុណតាសុំទៅព័ត៌មានបន្តទៀតលោកគ្រូដកស្រង់ចេញពីខាង Fresh News ដែលគេដាក់ថាមន្ត្រីជាន់ខ្ពស់ក្រសួងសុខាភិបាលប្រាប់ក្រុមគ្រូពេទ្យឲ្យកាត់ពីការសង្គ្រោះអាយុជីវិតប្រជាប្រដ្ឋជាធំហ្នឹងហើយបានហើយប៉ណ្ណឹងបានហើយណាហើយដល់មកមិនហេងវាជីវិតយើងយុគនេះហើយយុគមុននឹងខុសគ្នាដាច់ណាចាដំបងឡើងយើងលឺសូរតែអញរៀនអស់លុយមកកណោហ្នឹងឯងអា1 2 3ចឹងត្រូវតែយកវិញយើងត្រូវតែយកវិញតែឥឡូវពីហ្នឹងលេះហ្នឹងហើយនិយាយខ្លះគេទៀះយកទៅដោះស្បែកយើងទៀះមាត់វាចាចាហ្នឹងឯងតែពាក្យនិយាយប្រុសប្រុសឡើងគឺអាជីពរបស់អ្នកឯងគឺជាជីវិតមនុស្សអ្នកនឹងអ្នកជាអ្នកណាក៏ដោយជាសត្រូវក៏ដោយអ្នកឯងត្រូវតែជួយគេចាណាមែនគេទៅជាមិត្តឲ្យស្រេចជាគេឲ្យគេខ្លាចទៅជាសត្រូវវិញចា៎លោកគ្រូនេះសុំខមមិនមួយទៀតពីបងឈ្មោះថាហេតុអីគាត់តែចែកខាន់ស្ដាប់លោកគាត់ហៅលោកគ្រូលោកអ៊ំចាខាន់ស្ដាប់លោកអ៊ំអាចារ្យអេយូហើយមានអារម្មណ៍ថាអារម្មណ៍រីករាយពេលព្រឹកវិញមកហើយដោយអារម្មណ៍កាលពីឆ្នាំ2008អញ្ចឹងចាខ្លួនឯងតាណាម៉ាខ្លួនឯងតាណាបាត់តាណាប្រាប់គេមើមិញព្រមស្ដាប់គេទៅជាប់អីណានេះអីមកចាអរគុណតាបងម៉ៃអូនចាពីបងចន្ទាគឺគាត់សួរថាសួរលោកគ្រូថាគឺពាក្យអថាគាត់ចង់សួរថាពាក្យអថាបច្ច័យដើមឆៃយ៉ាហ្នឹងគឺអថាបច្ច័យហ្នឹងមិនខ្លាលោកគ្រូគេផុសទៅហើយអូចាយនិយាយវាច្រើនណាថាបច្ច័យរបស់ដើមឆៃយ៉ាដើមវិជេងដែលយកមកធ្វើមកហូបលើវាឆ្ងាញ់ដោយវិជេងចាហើយដោះនៅតាមកន្លែងណាក៏មានដោះដែរដើរជាន់ជើងថ្ងៃហ្នឹងយើងអត់ដឹងផលបច្ច័យរបស់វាវាបានជាសមុនប្រៃវាធ្វើឲ្យមកហូបឆ្ងាញ់ណាមួយទៀតអានេះអត់តមានមាននៅនេះស្មៅនេះមាននៅនៅឃើញគេប្រាប់ហ្នឹងអត់ទេអត់មានណាដឹងអីទេវើយចាស្មៅនេះបងប្អូនយើងត្រូវញ៉ាំបន្លែមួយថ្ងៃ2គីឡូតែយើងមិនដែរបានញ៉ាំគ្រាន់តែពីអស់2គីឡូអត់បាក់ថ្មីបាត់ហើយចាវាអស់អស់ហើយបន្លែមួយថ្ងៃ2គីឡូនឹងត្រូវរាប់បន្លែដែលខុសខុសគ្នាមានរាប់រយពូជយើងញ៉ាំតែតដាលតដាលយើងញ៉ាំតែតដាលដាលខាត់ណាស់ទៅកដោបទៅកញ្ញាញ់ទៅវិញទៅចាញ៉ាំឲ្យបានរាប់រយអីផ្លែផ្លែយកមកកិនញ៉ាំតែវាកពលញ៉ាំអត់ចូលទេម្ទេសផ្លោវាកពលចាមានខៀវបើថាកពលមែនមានខៀវកពលចឹងដាក់អានេះទៅ4 5សន្លឹកឈប់កពលញ៉ាំបានផឹកបានដោយផឹកទឹកទឹកវាផឹកបានដោយផឹកបង្អែមចឹងហ្មងចាវាមានដែរកពលតែវាតប់បានវាតប់បានសាឡូមើលបងប្អូនសាឡូមើលអានេះរឿងពិតទីនេះហ្មងចាគឺអ្នកណាក៏ដឹងណាកិនបន្លែញ៉ាំវាល្អជាងតាពីតាពីវាអត់ម៉ត់ហើយវារួយធានបើកិនកឡុកវាហើយយកពូតពូតហើយយកទឹកវាយកមកញ៉ាំគឺ2គីឡូញ៉ាំបានមួយផ្លែតអស់ចាតែវាញាត់អត់ចូលវាកពុលខ្លាំងមែនតើនៅស្រុកថៃគេហៅអីគេមែនខៀវតុកខៀវប៉ែថាម៉េចស្រុកថៃតុកខៀវតុកខៀវភាសាថៃប៉ែថាម៉េចតុកខៀវអាតុកខៀវប្រែថាមិនដឹងអ្ហ៎ចាអត់ដឹងទេអានេះមែនខៀវក្លិនខៀវចាតែតុកខៀវហ្នឹងគឺពួកអ្នកមានតែទិញព្រមអាចារ្យនៅខាងភៀកខាងជើងដែលចាយប្រាក់ថា500បាតណាមកព្រមអាចារ្យក្នុងយុគមួយដែលវិជាថៃបបាក់វេទនីណាក្នុងយុគរបស់អាធនាតខមន់ហ្នឹងអាតំដាមភាសាព្រះវិរបស់យើងយុគហ្នឹងថៃបបាក់ខ្លាំងមែនតើណា500តែ500បាតចំនួនហ្នឹងមាសមួយជីវា3 400ចាបានមួយជីណាបានមួយជីបានមួយជីជាងថ្លៃបានមួយជីហើយពាក្យថាតុកខៀវហ្នឹងគឺក្មេងៗនៅស្រុកស្រែទូចទូចហ្នឹងអត់ដឹងអីអត់ដែលសម្អាតវាអត់ដែលតើវាក្លិនអាក្រក់មែនទេគេថាមិនខៀវយល់ទេចាហើយដល់ហើយអាតុកតុកប្លាប្រែថាស្ទូចត្រីដល់តុកខៀវហ្នឹងគឺទៅស្ទូចពួកក្មេងៗអត់ដឹងយកមកបម្រើកម្មតណ្ហារបស់វាចឹងបានអូនអត់ដឹងលោកគ្រូអាននេះយកវាខុសគ្នាចាវាយកចាអេនៅថៃយកគេនេះយកក្រោយយកថាក់សេនអាហ្នឹងគឺយកនៅលើខ្លាំងមែនតែនចាតែខ្ទេចអស់ហើយចាអ្វីដែលថាក់សេនសាងຕົកនឹងខ្ទេចគ្មានសល់ហើយសុខថៃជួយបំផ្លាញបេតណាអត់ទេណងៃណាតោះដូចនេះចាសម្រាប់ឲ្យលោកគ្រូចាអត់ទេសម្រាប់ឲ្យអ្នកគ្រូសុំទៅសម្រាប់អ្នកនាងហើយអ្នកនាងអ្នកនាងជាធំអើអ្នកនាងនៅពោធិ៍សាត់អូខេមកលឿនទៅមកគាត់ទេមកវិញណាលោកគ្រូថាគាត់ថាលោកគ្រូហ្នឹងគឺដូចអង្គម្ចាស់ប៉ាវចន្ទធានអរគុណពូម៉ាអើយចាយើងអាចប្រកាច់អីការពិតបានទេចាណាចាអេមនុស្សអត់ល្អទេចាអេមនុស្សអឺកុំជឿ
ណែកុំតែលើគ្នាអញ្ចឹងអត់ចៃមនុស្សយើងទាំងអស់គ្នានឹងមានអាក្រក់មានល្អអាខ្លះអតីតកាលវាអាក្រក់ក្រោយឡើងវាល្អអាខ្លះអតីតកាលវាល្អអាឡូវាអាក្រក់អីចឹងវាខុសវាដូរគ្រប់ពេលវេលាអញ្ចឹងដូចយើងអត់អាចទុកចិត្តអ្នកណាមួយបានទេបើយើងទុកចិត្តអ្នកណាមួយបានណាគេល្អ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 ស្រាប់តែចង់ក្រោយវត្តយើងតាមមកក្តាយយើងបាក់ជើងហ្មងតែចុះបើយើងទុកចិត្តគេខ្លាំងឬទុកចិត្តខ្លួនឯងដូចយើងនិយាយពីអាមេរិកនិយាយពីចិនអញ្ចឹងទៅទៅទុកចិត្តវាវាមិនមែនឆ្លៃយើងពិតទេឆ្លៃខ្លួនឯងណាដាំទុកណាពូម៉ាក់សាំងលបងពាត់ជុំមានផ្ទះអញ្ចឹងមួនអញ្ចឹងត្រីដាំបន្លែដាំស្រូវក្នុងដីមហិច្ឆតានឹងអញ្ចឹងមនុស្សបាន10នាក់ដោយអត់ចាំបាច់ជាងក្រៅលបងសំមួយឆ្នាំទៅមួយឆ្នាំយើងតែដឹងអីហេតុការកាលឡើងក្នុងពិភពលោកពីកាលអីតទៅទៀតទឹកលិចទឹកនេះវាខ្យល់អាពុលអីទាំងអស់អីទាំងអស់នឹងវារំលាយវាអាគ្រាប់បៃបរមណូអីទៅអនាគតយើងអត់ដឹងទេលុយដុល្លារវាអាចខ្លាយទៅជាกระดาษក៏បានយើងអត់ដឹងទេដូចថាមានលុយសាងអីសាងឲ្យទិញដីទិញឲ្យហើយណាហើយក៏កូនសម្បត្តិទិញធំធំហ៎វិញដែរទុកលួហ្នឹងរត់គួរតែយកពុនឲ្យខ្លាំងហ្មងចាអឺឲ្យទុកចាហើយនៅអស់ពេលហើយអស់ហើយលោកគ្រូអស់លួហើយចាហ្នឹងហើយសំផែសម្រាប់មកផ្លែនៅមួយវគ្គទៀតមែននៅមួយវគ្គទៀតលោកគ្រូនៅមួយវគ្គទៀតចាហ្នឹងហើយប្រហែលចុះហើយយូក៏លបោយមើល32ឲ្យគាត់សម្រាប់ទេហើយចាមកមកគេឲ្យសម្រាប់ប្រហែល10គីឡូចាហ្នឹងហើយប្រហែលស្ដាប់យើងជួបគ្នានៅវគ្គក្រោយជាបន្តទៀតនៅក្នុងកម្មវិធីប្រហែលមានអីចូលរួមបានណាចាហើយផ្ញើលេខទូរស័ព្ទរបស់មណ្ឌិតផងសម្រាប់ឲ្យបងប្អូនយើងទាំងអស់គ្នាតាក់ទងមកកំងទិញនៅផលិតផលសុខភាព ABC គ្រប់មុខទាំងអស់ទិញយកទៅប្រកេនប្រសង់នេះដូចសាប៊ូដូនតាអីនេះអត់មានប្របាក់ផងប្រហែលបើយើងទិញអញ្ចឹងទៅមកប្រអប់វានឹងសែតហ្នឹងគឺតម្លៃ 50,000 រៀលចង់បានផ្កាបោចាំយើងចងជូនឲ្យប្រហែលយកទៅប្រកេនទៅឬក៏ទិញទៅស្រុកទៅកំណើតអីក៏បានដែរចាតាក់ទងមកកាន់លេខទូរស័ព្ទរបស់មណ្ឌិតចា092 92 23 24 092 92 23 24និងប្រិមត្តតតងលេខគីឡូ061 23 24 25 061 23 24 25អរគុណសំពេសម្រាប់ដើម្បីធ្វើទូរស័ព្ទដៃឈានមកគេនៅកម្ពុជាដៃឡូមហាព្រំ4នៅក្នុងតំបន់សេដ្ឋកិច្ចពិសេសចម្រុះផ្លូវ51គម្រោងយាក72ហិកតាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសមត្ថរបស់ស្ត្រីដែលជឿជាក់អគ្គវរជាមួយនឹងបញ្ហារបស់ស្ត្រីបំបាត់ក្លិនធ្លាក់សនិងជួយបន្តពីមាសនោះគឺ Lady Secret Serum ตัวเองทุกวันด้วยลิ้นจือมินเห็ดลิ้นจือสกัดเข้มข้นในรูปแบบซอฟต์เจลมีส่วนผสมของวิตามินอีผลิตและนำเข้าจากประเทศเกาหลีรักตัวเองเลือกลิ้นจือมินกงฟูหลงปาราคาโทรศัพท์ไดเชียนโมเก้ในกัมพูชีไดโลมหาพรหมบุญในขนมดมอนเศรษฐกิจพิเศษจำรอกเพลย์51គម្រោងយាក72ហិកតាម្សៅទឹកដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិស្ត្រីដែលជឿជាក់អគ្គវរជាមួយនឹងបញ្ហារបស់ស្ត្រីបំបាត់ក្លិនធ្លាក់សនិងជួយបន្តពីមាសនោះគឺ Lady Secret Serumตัวเองทุกวันด้วยลิ้นจือมินเห็ดลิ้นจือสกัดเข้มข้นในรูปแบบซอฟต์เจลมีส่วนผสมของวิตามินอีผลิตและนำเข้าจากประเทศเกาหลีรักตัวเองเลือกลิ้นจือมินกงฟูหลงปาราคาโทรศัพท์ไดเชียนโมเก้ในกัมพูชี